ប៉ិនស្ថិតលើចិត្តនឹងបេះដូងដែលមានឲ្យគ្នា នេះភាគរយអាគុយវាភាគរយថ្មវា100%អញ្ចឹងយើងចង់តេស្តវាយើងបិទភ្លើងចូលទៅ UPS ដើម្បីដឹងថាក្នុង10នាទីឬ5នាទីភាគរយធ្លាក់ប្រមាណដល់ពេលប្រើ UPS ឥឡូវថ្មវានេះនេះបាក់តេរីប្រាប់វានៅ100%ឥឡូវយើងមកបិទភ្លើងចូលអានេះភ្លើងទៅ UPS នេះអញ្ចឹងយើងបិទទៅបិទបិទទៅ UPS បិទទៅអញ្ចឹងភ្លើងនេះវាចេញពីអាគុយទៅវិញអានេះអត់មានទេពីនេះទៅវាអត់មានទេវាចេញពីអាគុយនេះរត់មកមកមកចូល output វិញអញ្ចឹងភាគរយឃើញទេកាលណាយើងបិទភ្លើងចូលវាធ្លាក់ធ្លាក់សល់99.9អញ្ចឹងក្នុងរយៈពេល1នាទីថា5នាទីឬ10នាទីវាធ្លាក់អស់ប្រហែលភាគរយអានេះយើងមើលតាមហ្នឹងទៅអានេះយើងបិទភ្លើងចូល UPS ហើយអញ្ចឹងអាភ្លើងដែលមកហ្នឹងនេះដាច់ឃើញទេអត់មានទេអញ្ចឹងវារត់ពីអាគុយឡើងទៅចេញទៅ output នឹងឃើញវាធ្លាក់សល់97 99.7មិញវា100%អញ្ចឹងវាចាប់ដើមប្រើភ្លើងអង្គុយសុទ្ធទៅឡើយមានតែប៉ុណ្ណានឹងតែ UPS គេចង់ដឹងថា5នាទីទៅ10នាទីធ្លាក់អស់ប៉ុន្មានភាគរយក្នុងថ្ម100%ហ្នឹងហើយដល់ពេលយើងតេស្តហើយកំណត់នាទីដែលត្រូវគេចង់បានហើយយើងមកបើកអានេះវិញមកបើកអាភ្លើងទៅ UPS បើកទៅវាអានេះវាលោតសញ្ញាធម្មតាវិញវាមកភ្លើងរត់ចូលវិញវាលែងយកពីអគុយទៅហើយអានេះភាគរយនេះវាចាប់ដើមឡើងវិញឡើងដល់100%វិញវាប៉ុណ្ណឹងតេស្ត UPS